ចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់សំណួរតាក់ទងជាមួយនឹងស្ត្រីមានបសសចាស្ត្រីមានបសសបងប្អូនដឹងហើយណាអត្ថប្រយោជន៍របស់យើងគឺទទួលបានតាំងពីយើងកំពុងតែពោពោមានន័យថាពេលយើងបាត់រដូវភ្លៀងបងប្អូនមកម្ដងសុខភាពបងប្អូនเป็นផ្ទៃពោះបន្ទាប់មកគឺយើងទៅទទួលกระดาษនេះกระดาษឯកសារហ្នឹងប៉ុន្តែกระดาษឯកសារហ្នឹងគឺមានតែពិនិត្យ4ដងទេនំរំសុខភាពហើយយើងទទួលបានឯកសារហ្នឹងពីបសសមកវិញចាំពេលយើងពិនិត្យទៅយើងខ្លីគឺយើងមកពិនិត្យផ្ទៃពោះហើយបងប្អូនទៅបសសដោយបងប្អូនជាប់ជាមួយនឹងកាត់ធនាគាររបស់យើងណាមានកុំធនាគារអីទៅមកផ្លេហ្នឹងទៅចាសភៅនិតិពោះកាត់បអសបងអូនទៅបអសយកតែម្ដងពេលដែលបងប្អូនចាប់ករណីនិតិពោះហើយចូលករណីសម្រាលអញ្ចឹងសម្រាប់អ្នករោងចក្រណាខ្ញុំនិយាយទៅលើអ្នកធ្វើការរោងចក្រករណីសម្រាលហើយអូនបានលុយ800000ពេលបងអូនបានលុយ800000ហើយពេលដែលបងអូនសម្រាលហើយបងអូននឹងទទួលបានឯកសារមកកញ្ចប់ថ្មីទៀតទៅបអសទៅបអសឬក៏ទៅរដ្ឋបាលរោងចក្រអីចឹងណាបងប្អូនបន្ទាប់ពីចេញពីបអសហើយបងអូនបានกระดาษហ្នឹងហើយញ៉ាกระดาษដែលខ្ញុំដាក់នៅខាងក្រោយខ្ញុំហ្នឹងគឺបងអូនបានកระดาษហ្នឹងមកពេលដែលបងអូនដាក់បានកระดาษហ្នឹងមកគឺបងអូនមកដល់សុខភាពដើម្បីមកបញ្ចូលប្រព័ន្ធដើម្បីទទួលបានលុយ80000ម្ដង80000ម្ដងរហូតដល់កូន2ឆ្នាំអញ្ចឹងតាក់ទងជាមួយនឹងចាតាក់ទងជាមួយនឹងឯកសារនេះគឺបងប្អូនទទួលបានក្រោយពីបងប្អូនសម្រាលកូនរួចរយៈពេល10ដងហ្នឹងណាអញ្ចឹងបងប្អូនខ្លះក៏សួរថាឯកសារហ្នឹងបាននៅពេលណាចាអញ្ចឹងពេលដែលបងប្អូនសម្រាលហើយគឺបងប្អូននឹងទទួលបានឯកសារមកកញ្ចប់ទៀតដូចជាលិខិតចេញពីពេទ្យសមុទ្រកំណើតកូនលិខិតបញ្ជាក់ការសម្រាលនៅមណ្ឌលសុខភាពអញ្ចឹងណាឬក៏ទីពេទ្យអញ្ចឹងបងប្អូនបានឯកសារហ្នឹងហើយបងប្អូនទៅបអសនឹងចេញกระดาษមកសម្រាប់នឹងឲ្យនេះกระดาษហ្នឹងបងប្អូននឹងបានកระดาษហ្នឹងហើយបងប្អូនមកមណ្ឌលសុខភាពរៀងរាល់ពេលដែលតាមការណាត់របស់បអសដែលមាននៅក្នុងกระดาษហ្នឹងចា1សប្តាហ៍ម្ដង2សប្តាហ៍ម្ដងក្រោយមក1ខែកន្លះ2ខែកន្លះ3ខែកន្លះ6ខែ9ខែ12ខែនិង18ខែនិង24ខែដូចក្នុងกระดาษដែលខ្ញុំបង្ហាញនៅខាងក្រោយអញ្ចឹងគឺបងប្អូនមកតាមការណាត់របស់กระดาษហ្នឹងមកបងប្អូននឹងទទួលបានលុយ80000រៀងរាល់តែពេលបងប្អូនហ្នឹងមកចាក់ប្រសានកូនឬក៏រៀងរាល់តែពេលបងប្អូនមកបញ្ចូលប្រព័ន្ធកូនតាមការណាត់បងប្អូនមកមិនទៀងទាត់បងប្អូនខកខានអត់បានអត្ថប្រយោជន៍ទេអញ្ចឹងបងប្អូនខាតជិះព្យាយាមមកចាំចាអរគុណច្រើន